នេះហើយអតិពលស្នេហាបាទស្រីស្រីនឹងធ្វើមកជួយមីឯងបានទេមេអើយឯងម្នាក់ខ្លះទៅមីឯងនឹងអង្គុយនឹកគេម្នាក់ឯងអត់ដេកអត់ពួនហ្នឹងមិនកើតថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីអ៊ី ជួយកម្ចាត់ក្លិនមាត់មិនល្អជួយបំបត្តិរលាកនិងស្រៀលស្រាញតាមអញ្ចាញធ្មេញ ព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់ មួយទីបត្រឹមតែ20000រៀលប៉ុណ្ណោះអាចប្រើប្រាស់បានទៅដល់3ខែ ឯងមនុស្សម្នាក់ធ្លាប់ឆ្លងកាត់រឿងរ៉ាវការងារផ្សេងផ្សេងច្រើនណាស់រឿងអីក៏មេដោះស្រាយបានដែរ ត្រូវមក តែរឿងស្នេហានេះមួយមីឯងមិនប្រឈមមិនបានមីឯងធ្វើចង់មិនកើត នេះផ្លែឈើមេដែលមេជួយចិត្ត មេផ្សារផ្លែឈើ តិចអត់មេអីទឹកតិចអីហើយចាក់កមីឯងនៅគិតដល់គេទៅអីទៀតធម្មតាទេយើងមានលុយតែយើងអាយុច្រើនហើយយើងមានគ្រួសារហើយគេគេក្មេងគេស្អាតគេទំ17 18គេរក17 18គ្នាគេនឹងហើយគេមិនមិននៅជាមួយយើងអាយុ30 40ហើយនោះអត់ពេលពេលនេះអាជាធ្វើងឹមងឹមទៅទៅអត់មានគាត់សម្រាប់មើល បាទ ខ្លាចហ៎បងបងខ្លាច បងពេលមេ អេដូចខ្លងខែក យកយកទៅងើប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 ងមេមិនហូបទេអើយគិតមិនដែររកពេទ្យដុកទ័រណានេះបើឈឺទៅរកពេទ្យរកដុកទ័រតែរឿងរបួសគ្រោះថ្នាក់រឿងស្នេហានេះមានតែយកគេថាយកចិត្តបបប្រសាបចិត្តណាវាយឃើញភាពមេយល់ទេ ណា ចឹងតើយើងជួយគ្នាចឹងពេលអញទេទៅអញទេតែធ្វើយំយំដើម្បីប្រពន្ធគាត់មានការចាប់អារម្មណ៍គាត់ជួយដោះស្រាយរឿងអី គាត់ជួយដោះស្រាយ បាទ យល់ទេ បាទបងបាទ ចូលចូលត្រៀមយំមកឯងយំអាឡូជំរាបសួរមេបាទបាទមេស្រីបាទមេអើយនៅក្រុមហ៊ុនយើងនៅខ្មែរមេអើយឥឡូវមានបញ្ហាធំណាស់មេខ្ញុំគិតថារឿងនេះមិនគួរជំរាបជូនឲ្យមេដែរប៉ុន្តែបើខ្ញុំមិនជំរាបជូនមេឲ្យដឹងទេខ្ញុំខ្លាចរឿងនេះវាអាចអត់ស្រាយឡើងបានវារឿងការធ្ងន់ធ្ងរចឹងមេខ្ញុំដាច់ចិត្តជំរាបជូនមេហើយបាទមេមេប្រុសមេប្រុសគាត់អារឿងអឺបុគ្គលិកថ្មីនឹងឈ្មោះ UA ហ្នឹងមេមេដឹងហើយមេដឹងហើយហ្នឹងហើយគាត់លុយលាក់ស្នេហាគ្នាគាត់ស្រឡាញ់ UA ហ្នឹងហើយ UA ហ្នឹងក៏គាត់អានេះថាបល័យខ្លួនបល័យប្រានមកឲ្យមេយើងគាត់បានជ្រុលមួតជ្រុលកភ្លក់របស់គេអីចឹងទៅក៏លងខ្លួនឲ្យលុយឲ្យកាក់ឲ្យឡានគេឲ្យឡានគេឲ្យផ្ទះគេទៀតផ្ទះហ្នឹងមេប្រុសទិញមេស្រីអត់ដឹងទេតើឲ្យគេហ្នឹងដល់ពេលឥឡូវនេះអា UA ហ្នឹងវាមានសង្សារវាតកងឡានតកងឡានហ្នឹងមេថាដាក់កងឡានឲ្យចំសង្សារវាហ្នឹងវាស្រឡាញ់គ្នាមួយទៅមួយគ្នាមេតាមតន់តាមតន់ទៅក៏គាត់ឃើញចឹងទៅក៏គាត់គាត់គាត់ឆ្អែតចិត្តគាត់ដល់ពេលមនុស្សស្អីគាត់លើខំស្រឡាញ់មិនពីមាត់មិនពីកមកពីមេស្រីមកហ្នឹងដល់ពេលចឹងទៅក៏គាត់ឃើញគាត់ឈឺចាប់ពីឥឡូវមួយរយៈនេះមេឲ្យគាត់នៅដេកអត់ហូបបាយហូបទឹកអីទេសួរគាត់ស្ដីបាយក៏មិនហូបទឹកក៏មិនហូបការងារគាត់មិនធ្វើការងារប្រមូលថតគិតរឿងគិតអីគាត់ឡើងគិតទាំងអស់គាត់នៅដេកពិបាកចិត្តនឹងយូរអីហ្នឹងខ្ញុំមិនហ៊ានស្ដីគាត់ថាឲ្យគាត់មេគាត់មេខ្ញុំហើយណាមួយរឿងតខ្លួនរបស់គាត់ខ្ញុំមិនហ៊ានណាហ៊ានចំទាស់លុយគាត់អ្នករកអាចឥឡូវមិនខុសខ្ញុំហើយឥឡូវសួរថាខុសនរណាគេអូ ថ្នាំដុសធ្មេញយិនសិនម៉ៃអ៊ីសេរីថ្មីជាអ្នកជំនាញកម្ចាត់ក្លិនមាត់ស្អុយជួយបំបត្តិរលាកនិងស្រីស្រាយតាមអញ្ចាញធ្មេញជួយឲ្យធ្មេញសនិងក្លិនមាត់ប្រហើរមានអារម្មណ៍ស្រស់ស្រាយក្រោយពេលប្រើប្រាស់រីឯគុណភាពវិញពិសេសបំផុតមានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung ទទួលស្គាល់ដោយ ISO 9001និង ISO 14001 ហើយនិយាយពីតម្លៃវិញរឹតតែសមរម្យថ្នាំដុសធ្មេញម៉ាក់អ៊ីតម្លៃមួយទីបត្រឹមតែ5ដុល្លារទេបងប្អូនដោះបានដល់តែ3ខែចំណុះទៅដល់150 ml ឯណោះហើយថ្នាំដុសធ្មេញម៉ាក់អ៊ីមានធ្វើការលក់រាយនិងបោះដុំគ្រប់25ខេត្តក្រុងបងប្អូនកំងចាប់ពី10ទីបឡើងទៅនឹងទទួលបានតម្លៃបោះដុំពិសេស ខ្ញុំចូលចិត្តដុសធ្មេញជាមួយថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី។